ประกาศไปแล้วแฟนแต่มีสำนักจำนวนประมุยเนี่ยเราไปแชร์ตะกร้าจำนวน80,000 เหรียญช่วยจะมาเร็วด้วยเจ้าดิครับแต่มีตะกร้า40,000เลขบอกเยอะคือเลขเรา40โอเคอู้อ่านทางไปนะถือออกไปนั่งไปเฮ้ยออกครับไปเดี๋ยวเป็นตัวจะขอเลข40บอกจะเอาโอ้โอเคบอกเลขของ40ป่ะจับดาวผมว่าเลขของ40ชอบตอนนี้จับดาวเลขมันเลขบอกไพ่เลขบอกไพ่น้องมาจ้าตัวตะกร้า40,000เคยหาจะได้บ่อยเอาแล้วชนะนายยอดบอลเอาแล้วยอดบอลตีปี40,000ទៀតក្នុងទី2ម្ដងចាវាហ្វែឲ្យបងគាត់ផាយឲ្យគាត់ផាយសបងអ្នកទី1 1 2 3ទៅខាងវិញណ៎វិញណ៎ទី1ចាញ់ប្រហើយវាមិនដែរលេខបានលេខ4ឲ្យគាត់ចង់គាត់ទទួលបាន40,000 រៀលតែដែរមួយវាយយកគាត់ទៅតម្លាក់បេក្រូចាំមកទិញបាទលេខគាត់ឆ្នៃយកមកហើយលឿនទៅតែបាច់អូយបងបាទថ្ងៃតបាក់លុយបាទជួយ40,000 រៀលជួយ40,000 រៀលទៀតបងសើឡៃដៃលឿនទៅតែបាច់ហ្នឹងមិនដៃគាត់ទេគាត់ចាញ់យកមកហើយអរគុណចាំតែបានចូលរួមក្នុងពិធីរបស់យើងភាសាកម្មវិធីរ៉ៃវិនដំណើរការទី6បងប្អូនគាត់ប្រើប្រាស់កូដរ៉ៃវិននៅពេលដែលបងប្អូនជិះភាសាបងប្អូនមានឱកាសឆ្លងរង្វាន់ដែលទឹកប្រាក់សរុប400 លានរៀលនិងមានឱកាសឈ្នះលុយសុទ្ធនិងคูปองមានរង្វាន់ធំទឹកប្រាក់20 លានរៀលលុយសុទ្ធ8 លានរៀលចំនួន5 រង្វាន់លុយសុទ្ធ2 លានរៀលចំនួន25 រង្វាន់និងលុយសុទ្ធ20,000ចំនួន300 រង្វាន់ចឹងសរុបទឹកប្រាក់ចូលគ្នា400 លានរៀលបញ្ជាក់រាល់ការកក់កង់3ភាសាមួយដងនិងមានឱកាសចាក់រង្វាន់មួយដងហើយរាល់ការកក់ឡើងភាសាចំនួន1ដងនិងមានឱកាសចាក់រង្វាន់ចំនួន2ដងហើយកម្មវិធី Ride Win នឹងចាប់ផ្ដើមពីថ្ងៃនេះរហូតដល់ថ្ងៃទី31 ក្នុង 2026